ដើម្បីទាញឯងពីមាត់ទ្វារមកច្រាលឥតនេះមិនត្រឹមតែខាតបង់ទ្រព្យសម្បត្តិអស់រលីងទេថែមទាំងបង្ខំប្រើកម្លាំងធាតុបណ្ដេញជាតិពុលឲ្យឯងទៀតស្ទើរតែធ្វើឲ្យខ្លួនឯងទុះស្លាប់ទៅហើយនេះរួមមកជាងកន្លះជីវិតទៅហើយតែធ្លាប់ឃើញមនុស្សល្ងងបែបនេះជាលើកទី1ទេគាត់ច្បាស់ជាគ្រាន់តែជាគ្រូពេទ្យសាមញ្ញគ្មានកម្លាំងធាតុសោះមិននឹងអាចទប់ទល់នឹងធាតុទឹកកកដាច់ជីវិតរបស់ថឹងស៊ីឡូវបានទៅអូខេចាក់ជឿគាត់ម្ដងចុះណែកុំមកករណាឡាឯងជាអ្នកឈោមិននឹងខ្លួនឯងទេមុខទឹកកកមួយនេះចូលចិត្តខំខុសរឿងមកអញនៅឲ្យឆ្ងាយបន្តិចល្អជាងបាទដោះស្រាយការយល់ច្រឡំរួចហើយអញ្ចឹងយើងមកគិតបញ្ជីគ្នាមើលថ្លៃឆ្នាំថ្លៃឈ្នួលកម្លាំងពលកម្មបូករួមទាំងថ្លៃខូចខាតផ្លូវចិត្តដែលឯងធ្វើឲ្យឯងភ័យទៀតសរុបចូលគ្នាទាំងអស់យ៉ាងហោចណាស់ក៏1000តម្លឹងនេះដែរឃើញថាឯងជាមនុស្សស្រីអញបញ្ចុះឲ្យនៅសល់999តម្លឹងចុះយកលុយមកខ្ញុំអត់មានលុយទេអត់លុយឯងស្លៀកពាក់ខ្មៅមកស្អាតដល់កាលនៅដែរក៏មើលទៅកប់សេរីដែរឯងប្រាប់ឯងថាអត់លុយចង់ស៊ីដាច់មែនទេប្រាប់ឲ្យដឹងទៅចុះធ្វើតែអញជាតែក៏ចេះខឹងដែរវើយបើឯងមិនឲ្យលុយទេអញនឹងសំលេងអីនៅខាងក្រៅហ្នឹងគឺជាសញ្ញាតាមប្រមាញ់របស់ថឹងស៊ីឡូវនេនកូយើងខាងជើងពួកវាដេញតាមទាន់ហើយពួកខ្មោចតៃហោងនេះមិនក៏តាមរំខានមិនឈប់ចឹងវៃឆាប់ទៅល្បិចរបស់ថឹងស៊ីឡូវឯងនឹកស្មានមិនដល់ទេឯងជួយខ្ញុំម្ដងខ្ញុំមិនចង់ជំពាក់គុណឯងទេឆ្លៀតពេលខ្ញុំអាចទប់ពួកវាបាន10ដង្ហើមនេះឆាប់រត់ចេញតាមបង្អួចក្រោយខ្ញុំទៅ10ដង្ហើមត្រឹមរាងកាយកំសោយរបស់អញពេលនេះសូម្បីតែ3ដង្ហើមក៏ទប់មិនជាប់យកមិញអញចំណាយទ្រព្យអស់រលីងពីខ្លួនទើបអាចទាញអញពីមាត់ទ្វារមកច្រាជុំឥឡូវអញចង់ទៅរត់រកសេចក្តីស្លាប់មែនចុះថ្លៃឆ្នាំអញទៅទាពីណាគេនៅស្ងៀមឲ្យស្រួលបួលទៅពិតជាឈុតវីរបុរសសង្គ្រោះស្រីស្អាតមែនត្រឹមតែជាគ្រូពេទ្យបោកប្រាស់តាមផ្លូវសោះហ៊ានលូកដៃចូលរឿងរបស់ថឹងស៊ីឡូវផងបើអញចង់ធ្វើជាវីរបុរសណាអញនឹងកាត់ដៃជើងអញចោលសិនហើយកាត់អណ្ដាតអញចោលទៀតឲ្យអញបើកភ្នែកមើលស្រីម្នាក់នេះត្រូវគេធ្វើពីរំកម្មវាយតបគ្នាច្រឡំម្លេះគ្រូពេទ្យទេវតាបែបអញជាមនុស្សមានចំណេះដឹងនេះនឹងឲ្យពួកមនុស្សប្រៃផ្សៃគ្មានចំណេះដឹងដូចពួកឯងបានបើកភ្នែកមើលថាតើអ្វីទៅជាចិត្តមេត្តារបស់គ្រូពេទ្យឯងភ្លក់រសជាតិបន្តិចមើលទីគ្រីទទួលយកទៅចុះអូយជីណាផ្សែងនេះមានអីមិនស្រួលទេមិនបានទេទប់លេងជាប់ហើយឆាប់ដកថយនេះជាល្បិចអីគេណាអញប្រើថ្នាំទន់សរសៃកម្រិតណាទៅទើបអាចដួលកម្ពូលអ្នកយុទ្ធគុណកម្លាំងធាតុច្រើនម្លេះក្នុងមួយប៉ព្រិចភ្នែកចឹងគ្រូពេទ្យធម្មតាម្នាក់ដូចជាឯងដល់ថ្នាក់មានសមត្ថភាពប៉ុណ្ណឹងថ្នាំទន់សរសៃអីគេអានឹងថ្លៃណាស់ណាវើយនេះគឺជាថ្នាំដែលគ្រូពេទ្យទេវតាដូចអញផ្សំតាមគម្ពីរពេទ្យសូវាជាថ្នាំបញ្ចុះដែលផ្សំកំហាប់ឡើង10ដងមិនត្រឹមតែអាចធ្វើឲ្យសរសៃប្រសាទស្ពឹកមួយរំពេចទេថែមទាំងអាចជួយលាងសម្អាតក្រពះពោះវៀនពួកវាទៀតផងបណ្ដេញជាពោលជំនួយសម្រាប់យ៉ាងម៉េចដែរប្រសិទ្ធភាពមិនអន់ទេអំបញ្ញមិញមិនស្រែកក្តែងថានឹងកំចាត់អញមែនទេចូលមកសូម្បីតែកាន់ដាវនៅនឹងផងចង់រៀនដើរលេងក្នុងពិភពគុណដូចគេឯងដែរអញថាទៅថ្ងៃមុខពួកឯងកុំដាក់ឈ្មោះថឹងស៊ីឡូវអីចូលឈ្មោះជាស្នាក់ការអាម៉ាស់មុខទៅល្អជាងហាហាត្រឹមសុខភាពកម្រិតនេះសូម្បីតែមេម៉ាយវាងលក់ទៅហ៊ូនៅមុខភូមិក៏មិនដល់ឲ្យកំហូចឯងលេងស្នៀតនេះជ្រុលពេកហើយវើយតែឯងនេះទូភ្នែកខ្វាក់មែនតែច្រមុះនៅពូកែណាស់ណាក្លិនស្អុយចង់ងាប់ហើយឆាប់បោះអាពូគួរឲ្យខ្ពើមនេះចេញទៅកុំឲ្យប្រឡាក់កន្លែងយើងពិតជាថ្នាំបញ្ចុះកំហាប់10ដងល្អមែនអញពិតជាទាញកំហឹងពីមេបញ្ជាការដូចអញបានសម្រេចថាប្រគល់ស្រីក្បត់នោះមកឲ្យអញអញអាចនឹងពិចារណាទុកសាកសពឯងនៅពេញលេញបានបើមិនអញ្ចឹងទេអញនឹងឲ្យអញដឹងថារស់មិនស្មើស្លាប់មានរសជាតិយ៉ាងម៉េចមួយជីវិតនេះអញស្អប់បំផុត